ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំឡើងមកទីរួមស្រុកអញ្ចឹងក៏បបួលមិត្តភ័ក្តិមកហូបអីអញ្ចឹងទៅយើងបែកគ្នាយូរដែរហើយជិត 2ខែដែរអីអញ្ចឹងណាឃើញថាឥឡូវនៅទីរួមស្រុកមានការរីកចម្រើនខ្លាំងមែនតើបងប្អូនខានមកទៅ2ខែទេប៉ុន្តែមានការរីកចម្រើនខ្លាំងមែនតើហើយនាងខ្ញុំនិងមិត្តភ័ក្តិហ្នឹងក៏បបួលគ្នាមកហូបអីលេងអញ្ចឹងទៅហើយនិយាយគ្នាលេងយើងនាំគ្នាកំងបុកមីហើយនឹងពងទាកូនបុកមីគេហ្នឹងឆ្ងាញ់ណាបងប្អូនឆ្ងាញ់ហើយមានជាតិទៀតអ្នកលក់ក៏រុះរាយទៀតហើយពេញចិត្តតែម្ដងនាងខ្ញុំនិងមិត្តភ័ក្តិចូលចិត្តណាស់បុកមីបុកល្ហុងបុកអីហ្នឹងចូលចិត្តមែនតែនហើយនាំគ្នាហូបបណ្ដើនិយាយគ្នាលេងបណ្ដើមិត្តភ័ក្តិនាងខ្ញុំហ្នឹងមាន3នាក់ហើយថ្ងៃនេះបានជួបជុំគ្នាតែ2នាក់ទេដោយសារតែម្នាក់ទៀតហ្នឹងគាត់នៅឆ្ងាយគាត់ចិត្តបានណាស់ណាបងប្អូនគាត់ទាំងពីរនាក់ហ្នឹងចិត្តល្អមែនតែនតាំងពីនាងខ្ញុំជួបគាត់ពីរនាក់មកគឺនិយាយរួមទៅគឺគាត់មិនដែលរើសអើងនាងខ្ញុំតែម្ដងនាងខ្ញុំជាអ្នកភូមិអ្នកនៅតាមជនបទមែនប៉ុន្តែគាត់អត់ដែលរើសអើងនាងខ្ញុំទេអញ្ចឹងបានថាការសេពគប់មិត្តភ័ក្តិការរាប់អានមិត្តភ័ក្តិហ្នឹងគឺសំខាន់មែនតើបើយើងរាប់អានត្រូវគឺត្រូវបើយើងរាប់អានមិនត្រូវគឺពិបាកមែនតើហើយអាហ្នឹងក៏តកតងនឹងនិស័យរបស់យើងចំណង់ចំណូលចិត្តយើងដូចគ្នាបើនិស័យយើងដូចគ្នាចំណង់ចំណូលចិត្តយើងដូចគ្នាទើបយើងរាប់អានគ្នាត្រូវអញ្ចឹងយើងក៏នាំគ្នាហូបបណ្ដើនិយាយគ្នាលេងពីនេះពីនោះបណ្ដើអីអញ្ចឹងណាបងប្អូនហើយគេផ្សេងហ្នឹងគេហូបអីជុំគ្នាគេហូបអីផ្សេងជុំគ្នាគេនិយាយរឿងក្នុងចិត្តសម្រាប់នាងខ្ញុំពីរនាក់នាំគ្នាហូបបុកល្ហុងហើយនិយាយរឿងក្នុងចិត្តអីអញ្ចឹងទៅដោយសារតែនាងខ្ញុំនិងមិត្តភ័ក្តិហ្នឹងអត់សូវចេះហូបអីផ្សេងទេអីនោះផ្សេងទេចេះដែរគាត់ថាចេះតិចតិចប៉ុន្តែមិនមែនជាចំណង់ចំណូលចិត្តហើយអត់ចូលចិត្តអីអញ្ចឹងទៅអញ្ចឹងក៏យើងមានតែហូបមហូបហូបបុកមីហូបអីអញ្ចឹងទៅបើយើងចូលចិត្តខាងហ្នឹងដូចគ្នាអញ្ចឹងបានថាយើងដើរត្រូវគ្នាគាត់ពីរនាក់ហ្នឹងនិយាយមែនបងប្អូនតាំងពីស្គាល់គ្នាមកពួកគាត់ហ្នឹងចិត្តបានមែនតែនការចូលក្នុងចំណោមណាបងប្អូនការរស់នៅជាក្រុមការចូលក្នុងចំណោមណាបើសិនជាយើងចេញមកខុសគេឧទាហរណ៍ថាគេចំណាយនេះចំណាយនោះចំណាយនោះអីចឹងទៅហើយគេចំណាយ10យើងអត់មានចំណាយអីសោះអញ្ចឹងគឺយើងចូលចំណោមគេអត់ចុះទេបើថាគេចំណាយ10យើងត្រូវតែចំណាយ4ឬក៏5ទើបអាចចូលចំណោមគេចុះតែសម្រាប់មិត្តភ័ក្តិរបស់នាងខ្ញុំណាគាត់ចិត្តបានមែនតែនតាំងពីជួបគ្នាដំបូងអឺយើងចោះសម្រងគ្នាហើយចំណង់ចំណូលចិត្តរបស់យើងនឹងដូចគ្នាគាត់ចំណាយនេះចំណាយនោះហើយគាត់មិនដែលរើសអើងនាងខ្ញុំថាអត់ចំណាយនេះចំណាយនោះអីគឺគាត់អត់ដែលរើសអើងទេហើយការចូលនៅក្នុងសង្គមបងប្អូនទោះបីថាសិទ្ធិស្មើគ្នាសេរីភាពស្មើគ្នាមែនប៉ុន្តែអត់ដូចអ្វីដែលគេនិយាយទេបងប្អូនគឺអត់ដូចតែម្ដងជាក់ស្ដែងក៏ដូចទេតែគេចំណាយនេះចំណាយនោះហើយយើងអត់បានចំណាយដូចគេគឺគេនឹងរើសអើងថាអឺហេតុអីបានម្នាក់នេះបែបនេះម្នាក់នោះអញ្ចេះម្នាក់នោះអញ្ចោះអីអញ្ចឹងទៅទាន់តែចំណាយដូចគ្នាទៅចូលសង្គមចូលចំណោមគេចោះដែរអញ្ចឹងណាបងប្អូនតែយើងអត់ចំណាយគឺចូលចំណោមគេអត់ចោះទេការរើសអើងហ្នឹងនៅតែមានចានាងខ្ញុំហ៊ាននិយាយថាការរើសអើងហ្នឹងនៅតែមានទោះបីថាគេហ្នឹងគេអត់មានជាងយើងអីទេប៉ុន្តែថាមនុស្សគឺចូលចិត្តរើសអើងគ្នាអញ្ចឹងតែម្ដងណាបងប្អូនគឺសិទ្ធិសេរីភាពហ្នឹងទោះបីទេនិយាយថាអឺស្មើគ្នាអីការរស់នៅអីហ្នឹងស្មើគ្នាអត់ទេនៅក្នុងសង្គមពិតជាក់ស្ដែងនៅពេលដែលយើងរស់នៅគឺនៅតែមានការរើសអើងតែសម្រាប់មិត្តភ័ក្តិរបស់នាងខ្ញុំនិយាយមែនពួកគាត់ហ្នឹងអត់ដែលរើសអើងនាងខ្ញុំទេគាត់ទិញអីគាត់ចំណាយអីហូបទិញនេះទិញនោះមកហូបណាដឹងគាត់ប្រាប់នាងខ្ញុំថាម៉េចអត់កាលមុនណាគាត់ធ្លាប់ហៅហូបនេះហូបនោះតែខ្ញុំអត់ហូបទេដោយសារតែខ្ញុំអត់បានចំណាយហើយក៏អត់ទិញអញ្ចឹងបានថាមិត្តភ័ក្តិមិនងាយរកបានហើយកម្របានជួបមិត្តភ័ក្តិដែលល្អល្អហើយមិត្តភ័ក្តិដែលយល់ពីយើងណាគាត់យល់ពីខ្ញុំថាខ្ញុំត្រូវចំណាយអីហើយត្រូវធ្វើអីអញ្ចឹងគាត់ក៏មិនដែលរើសអើងអីនាងខ្ញុំទេមានអីត្រូវជួយគ្នាគឺជួយមានអីហូបគឺហូបជាមួយគ្នាអញ្ចឹងណាបងប្អូនការរាប់អានការស្រឡាញ់ហ្នឹងគឺនាងខ្ញុំ សរសើរទឹកចិត្តគាត់ទាំងពីរនាក់មែនតែនគាត់ល្អមែនតែនណាបងប្អូនគាត់មិនដែលរើសអើងនាងខ្ញុំថាម៉េចម៉េចទេនិយាយរួមទៅគឺមិនដែលឮគាត់និយាយអីទេឥឡូវយើងចូលមកមើលម្ហូបយើងវិញឆ្ងាញ់មែនតែនណាបងប្អូនហូបមើលតែមាត់ក៏ដឹងដែរថាឆ្ងាញ់ប៉ុណ្ណាការញាត់ការញាត់ចូលចិត្តខ្លាំងមែនតែនពងទាកូនគេនឹងឈ្ងុយហើយខ្ទេះតែម្ដងណាបងប្អូននាងខ្ញុំចូលចិត្តណាស់បន្លែនិងខ្សាំងទាំងហុំជីពងទាកូនឆ្ងាញ់មែនតែនចូលចិត្តហូបបើអត់មានជីគឺអត់សូវចូលចិត្តហូបប្រហែលទេឆ្ងាញ់មែនតែនបងប្អូនអញ្ចឹងនាំគ្នាហូបហើយនិយាយលេងបណ្ដើអីពីនេះពីនោះអីអញ្ចឹងទៅធម្មតាទេយើងនៅជនបទយើងអត់ធ្លាប់ចំណាយលើអីផ្សេងផ្សេងទេយើងធ្លាប់តែហូបម្ហូប3ពេលហើយនៅធម្មតាបើចង់ហូបបង្អែមក៏ធ្វើខ្លួនឯងបើចង់ហូបបុកល្ហុងបុកមីក៏ត្រូវធ្វើខ្លួនឯងដែរតែយើងមកនៅទីរួមស្រុកឬក៏ទីរួមខេត្តហ្នឹងគឺយើងត្រូវចំណាយអីផ្សេងផ្សេងជាច្រើនហើយការចំណាយហ្នឹងក៏ខុសគ្នាដែរអញ្ចឹងយើងរៀងពិបាកសម្រាប់ខ្លួនបន្តិចដោយសារតែយើងមកពីទីជនបទមកពីភូមិអីអញ្ចឹងយើងពិបាកសម្រាប់ខ្លួនបន្តិចតែក៏មិនជាថ្មីទេយើងនៅយូរយូរទៅយើងគង់តែចេះសម្រាប់ខ្លួនតាមគេទេអរគុណបងប្អូនដែលស្រឡាញ់និងចូលចិត្តវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ follow បើស្រឡាញ់និងចូលចិត្តដើម្បីមានកម្លាំងចិត្ត។